អចលចេតិយទាំងគាត់ណែនៃព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គគាត់ណែទីកន្លែងដែលមិនរង្កែលមិនខិតមិនឃ្លាតអំពីគ្នាគឺមាន4ដោយអត្ថកថាក្នុងគម្ពីរពុទ្ធវង្សទាំងគាត់ណែទី1គឺទីកន្លែងដែលព្រះអង្គត្រាស់ដឹងគឺពុទ្ធគ្រប់គ្រប់ព្រះអង្គត្រាស់ដឹងតែមួយកន្លែងហ្នឹងកណ្ណាទី2គឺទីកន្លែងព្រះអង្គសំដែងបឋមចក្រកបវត្តនសូត្រកណ្ណាព្រះយសិបតនមគតិយវ័នទី3ជើងក្រេទាំង4នៅនីព្រះមហាគុណកតនីវត្តចេតពុណ្យនិងទី4គឺអចលចេតិយព្រះបាទខាងស្ដាំនៃព្រះពុទ្ធអង្គដែលប្រតិស្ថាននៅលើផែនដីក្នុងទីណាទីនោះគឺថាគ្រប់គ្រប់ព្រះពុទ្ធអង្គគឺប្រតិស្ថានព្រះអង្គយាងចុះអំពីទេវលោកមកប្រោសពុទ្ធមេត្តាជាដើមហ្នឹងតាមចិន្តើកែវដែលសកទេវរាជបានសាងថ្វាយដោយផ្ទាល់ទាំងវៃវៃចិត្តចាត់ឲ្យវិសកម្មទេវបុត្រកសាងទាំងពីដើមវិសកម្មទេវបុត្រហ្នឹងក៏ជាជាងអ្នកកសាងសាលាសធម្មានឹងឯងគាត់ជ្រះថ្លាគាត់ចូលក្នុងការកសាងហ្នឹងទាំងអញ្ចឹងមគ្គមនុស្សបានទៅជាប្រអិនទៅជាងនឹងទៅជាជាងរបស់ប្រអិនទៀតទៅនៅវិសកម្មទេវបុត្រនឹងសាងប្រាសាទកែវឲ្យចោតកសិទ្ធិនឹងក៏វិសកម្មទេវបុត្រដែរគណាហ្នឹងឯងចឹងតេតួងនឹងបុណ្យណាតេតួងនឹងបុណ្យដែលចោតកសិទ្ធិនឹងបានកសាងប្រគុណកតថ្វាយព្រះសម្មាសម្ពុទ្ធវិបស្សីទាំងទីបំផុតមកក្នុងជាតិចុងក្រោយហ្នឹងគឺជាមហាសិទ្ធិដែលធំជាងគេទាំងអស់ក្នុងដែនមគ្គធៈហើយក្នុងចម្ពូទ្វីបហ្នឹងមានតែដែនមគ្គធៈហ្នឹងទេដែលមានមហាសិទ្ធិច្រើនជាងគេហើយគឺអញ្ចឹងចោតកសិទ្ធិហ្នឹងឯងកណ្ណាលេខ1ប្រចាំពិភពលោកកណ្ណាក្នុងសម័យកាលហ្នឹងដែលជាមហាសិទ្ធិមានប្រសាទកៅ7ប្រការដែលជាអានិសង្ឃកសាងប្រគុណកតហ្នឹងអញ្ចឹងតាល់តែមានបុណ្យណាបានដូចជាការសាងឡើងដោយរបស់ជាតិបអីអីហ្នឹងសម្រេចទៅបានដូចជាថាអ្នកដតីធ្វើឲ្យប៉ុន្តែបើខ្លួនឯងអត់បុណ្យទេដូចព្រះអង្គប្រទានជាអេហិភិក្ខុអញ្ចឹងដូចជាព្រះអង្គប្រទានមែនប៉ុន្តែបើអត់មានបុណ្យទេក៏អត់អាចនឹងទទួលបានព្រះអង្គក៏មិនប្រទានអ្នកចូលមកជាវិខខចោះហ្នឹងគឺអត់សម្រេចទៅបានទេតែតាកទួងនឹងបុណ្យដូចជានាងសត្តធីតាអញ្ចឹងដែលទេវបុត្រអាចយកទៅនៅជាមួយបានអស់700ឆ្នាំហ្នឹងតែបុត្រនឹងក៏ចាត់ចែងទាំងចាត់ចែងឲ្យនាងសត្តធីតានឹងបានថ្វាយអំបោះដល់ព្រះបជេកពុទ្ធពីព្រោះពីរនាក់នឹងរៀបការនឹងគ្នាហើយថ្ងៃរៀបការនឹងប្តីនឹងក៏ទូលមរណភាពហ្នឹងឯង
ហើយប្តីហ្នឹងធ្វើបន់ជាមួយព្រះបជ័យកពុទ្ធរឿយរឿយមកតាំងពីក្មេងមកចឹងជាមួយឪពុកម្ដាយហ្នឹងក៏ចេះតែបំរើព្រះបជ័យកពុទ្ធហ្នឹងទៅពេញកំឡោះទៅក៏រៀបការហើយថ្ងៃរៀបការហ្នឹងទៅងូតទឹកស្រះតុបតែងខ្លួនអាសេរពឹសហាំស្រាប់ទៅហ្នឹងឯងកើតជាទេវបុត្រមានវិមានមានប្រាសាទមានរិទ្ធហើយនៅជាពាក់ចិត្តនឹងនាងសត្តធីតាហ្នឹងចង់យកនាងសត្តធីតាទៅនៅជាមួយពិចារណាទៅឃើញនាងនឹងអត់មានបុណ្យគ្រប់គ្រាន់បានចាត់ចែងអរតនីព្រះបជ័យកពុទ្ធដែលព្រះអង្គធ្វើជ័យវរកម្មខ្វះអំបោះអញ្ចឹងទៅសួរថាលោកម្ចាស់ខ្វះអំបោះឬព្រះបជ័យកពុទ្ធថាអាត្មាធ្វើជ័យវរកម្មលោកឆ្លើយអញ្ចឹងអញ្ចឹងមិនថាមិនទៀតទេព្រោះវាចារព្រះបជ័យកពុទ្ធអញ្ចឹងទៅហើយថាសូមលោកម្ចាស់អនុគ្រោះដល់ត្រកូលនោះមាននាងសត្តធីតាហ្នឹងដើម្បីឲ្យនាងនឹងឯងបានបំពេញបំកសលហ្នឹងចាត់ចែងព្រះបជ័យកពុទ្ធនិមន្តទៅហើយនាងសត្តធីតាហ្នឹងដឹងថាព្រះអង្គត្រូវការអំបោះអញ្ចឹងឯងតែពុទ្ធទេវបុត្រចាត់ចែងឲ្យនាងហ្នឹងមានចិត្តជ្រះថ្លាខ្លួនឯងក្នុងន័យថាការជួយរៀបចំនឹងឯងចិត្តជ្រះថ្លានឹងឯងហើយណាមួយនឹកស្វាមីផងដែលធ្លាប់បានបំរើព្រះបជ័យកពុទ្ធនឹងតាំងពីក្មេងមកឥឡូវប្តីស្លាប់ទៅនៅព្រះបជ័យកពុទ្ធនឹងជ្រះថ្លាណាស់យកអំបោះនឹងដល់ថ្វាយព្រះបជ័យកពុទ្ធនឹងរួចទៅទេវបុត្រនឹងឯងទៀតយកមាសយកប្រាក់អីមកឲ្យឪពុកម្ដាយនាងសត្តធីតានឹងសម្បើមហើយមកសុំយកនាងសត្តធីតានឹងទៅមុនការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើង700ឆ្នាំទៀតអញ្ចឹងបានខ្ញុំណាចិត្តនឹកឃើញថាដូចថាចង់និយាយឲ្យប្លែកបន្តិចថាសម័យពុទ្ធកាលមានមនុស្សអាយុ700ឆ្នាំនិយាយអញ្ចឹងទៅបើមិនតាន់ប្រាប់រឿងទេគុណចាស់តំណងប្លែកហ្នឹងក្នុងបីដកលេខ56ទៀតណាពេតវត្ថុក្នុងឧបរិវៈដែលមើលមកសត្តៈសត្តៈពេតៈហ្នឹងចឹងទៅហ្នឹងឯងហ្នឹងគឺមកនាំយកទៅព្រោះជាប្តីប្រពន្ធនឹងគ្នាហើយគ្រាន់តែថានៅរៀបចំពិធីអីអីតែប៉ុណ្ណឹងចឹងឪពុកម្ដាយក៏ប្រគល់ឲ្យកូនហ្នឹងទៅហើយក៏ចេះផ្ដាំផ្ញើតតមកវិញព្រោះខ្លួនឯងត្រូវស្លាប់ទៅប្រាប់កូនមកប្រាប់ចៅមកអីមកចឹងទៅប៉ុណ្ណាហើយនាងឯនោះនៅរស់រហូតទៀតដោយសារឧតតិបនិងអាហារតិបណានឹងឯងមិនទៅទេវតាជន់ខ្ពស់អីណាទៅទេចឹងនឹងឯងតាមពិតបុណ្យនឹងត្រូវទៅដល់ឋានតាវតឹងប៉ុន្តែដោយសារថាចិត្តវាតេតួងនឹងការស្រឡាញ់នាងសត្តធីតាថ្ងៃរៀបការដល់អញ្ចឹងទៅបន់ដែលឲ្យបដិសន្ធិនឹងបន់តូចល្មមនឹងឯងបានត្រឹមតែវិមានទេវតានឹងក្នុងជន់ចាតមហារាជការនឹងប៉ុន្តែមានរិទ្ធ
ដោយអានុភាពកម្លាំងកាយអីអីដែលបំរើព្រះវិជ័យកពុទ្ធហ្នឹងមានរិទ្ធមានយោមាសយោប្រាក់អីមកជូនដល់ឪពុកម្ដាយក្មេកហ្នឹងហើយក៏យកនាងហ្នឹងទៅនៅជាមួយជាភរិយាហ្នឹងអស់700ឆ្នាំទៀតព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងសម្ដែងបឋមចក្រកប្បវត្តនៈសូត្រព្រះអង្គក៏ទ្រង់ស្ដេចយាងគង់នៅសាវត្ថីហើយនាងឯនោះបានពោលប្រាប់ស្វាមីថាចង់ត្រឡប់មកវិញណាចង់មកហ្នឹងចង់មកធ្វើបុណ្យស្រឡាញ់បុណ្យណាបាននឹកឃើញថ្វាយអំបោះដល់ព្រះវិជ័យកពុទ្ធហ្នឹងហើយចង់មកធ្វើបុណ្យហ្នឹងឲ្យច្រើនទៀតប្តីខ្វាត់ថាំងទៅធ្វើអីបើឪពុកម្ដាយញាតអីអីហ្នឹងធ្វើមរណភាពទៅអស់ហើយទៅហ្នឹងមានអ្នកណាគេស្គាល់ព្រោះសម័យកាលហ្នឹងមនុស្សអាយុខៃ100ឆ្នាំហ្នឹង100លើសអីតិចតួចហ្នឹងហើយឯងឯនេះ700ឆ្នាំហើយហើយនាងហ្នឹងថាខ្ញុំមកនេះអស់7ឆ្នាំហើយថាអញ្ចឹងឯងទៀតហើយមិនមែនសរសេរច្រឡំទេព្រះអត្តកថាលោកបញ្យលថាដោយសារសនុកសក់ស្រួលខ្លាំងទៅវាមករយឆ្នាំហ្នឹងនឹកដូចតែមួយឆ្នាំទេវាលឿនលឿនវារហ័សណាវាអត់លំបាកដូចនៅអបាយភូមិទៀតមួយរយឆ្នាំដូចមួយឆ្នាំដល់700ឆ្នាំនឹកឃើញថាដូចបានខ្សែផ្សោយសម្បត្តិទឹកហ្នឹងតែ7ឆ្នាំទេយ៉ាងទៅបបប្តីប្តីក៏សូមសនោមពោថាបើនាងអូននឹងបានមកធ្វើបុណ្យហើយប្រាថ្នាឲ្យយើងមកជាប្តីប្រពន្ធដោយកំណើតជាទេវតានឹងទាំងអស់គ្នាទៅនឹងឯងអញ្ចឹងទៅក៏រាប់ជូនប្រពន្ធនឹងមកហើយសម័យពុទ្ធកាលទៀតមើលមកដល់ដូច្នេះមនុស្សអាយុជាង700ឆ្នាំទៀត700ឆ្នាំគ្រាន់តែទៅនៅជាមួយនឹងទេវបុត្រហ្នឹងហើយចោខ្លួនឯងទៅហ្នឹងវាពេញវ័យហើយហើយត្រឡប់មកវិញហ្នឹងទៀតហើយអារូបនៅក្មេងចេះហ្នឹងអត់ចាស់សោះណាទៅនៅអាហារទេពឧតតិបហ្មងណាណាដូចវ័យកំមុំអញ្ចឹងណាក្រានតែត្រឡប់មកមួយថ្ងៃព្រឹបក៏ណាប្រហែលថែម20ឆ្នាំ2ថ្ងៃប្រហែលថែម20ឆ្នាំទៀតប៉ុណ្ណា7ថ្ងៃហ្នឹងប្រហែលមនុស្សអាយុជាង100ស្វិតឲ្យស្វត់ទៅតែហ្មងណានឹងឯង7ថ្ងៃស្លាប់ប៉ុន្តែ7ថ្ងៃហ្នឹងគឺថាធ្វើបន់អត់មានចិត្តនឹងរវើរវាយទៅក្នុងរឿងអីរហូតដល់ទៅភ្លេចប្រាថ្នាឲ្យទៅកើតជាមួយទេវតាប្តីទៀតភ្លេចគិតទៅពីធ្វើបុណ្យដល់ពេលអស់ជីវិតទៅទៅតាវតឹងបាត់ប្តីឯណោះខំអីទៅតាវតឹងដែរហើយប៉ុន្តែដោយសារស្រឡាញ់ប្រពន្ធបានទៅត្រឹមនៅទេវតាថ្នាក់ទៀតហើយដល់ទៅនាងឯនេះភ្លេចប្តីភ្លេចអីទាំងអស់ដឹងទៅពីធ្វើបុណ្យទៅបាត់ទៅបានទេវបុត្រកន្លោះនៅតាវតឹងនោះបាត់ហើយនឹងឯងរឿងដំណើរជីវិតហ្នឹងវាប្រទៅឯនេះចាំប្រពន្ធមកកើតហ្នឹង
អត់ឃើញមកអត់ទៅនឹងក្រំតែលើកឡើងឲ្យឃើញចំណុចដែលថាអ្នកដតីដែលជួយបានដូចជាជួយនាងសត្វតធីតានឹងឲ្យទៅកើតឲ្យបានទៅខ្សែផ្សោយសម្បត្តិទិព្វអីក្នុងអត្តភាពជាមនុស្សដដែលនឹងបានក៏ដោយសារបានធ្វើបន់ជាមួយនឹងព្រះវិជ័យកពុទ្ធនឹងអានឹងវានឹករលឹកឃើញលើកយក2 3រឿងចឹងមកដូចជារឿងចោតកសិទ្ធិដែលវេសកម្មទេវបុត្រនឹងទទួលអំពីទេវរាជបញ្ជាកណាប្រអិននឹងបញ្ជាមកឲ្យសាងសង់នៅប្រាសាទកែវ7ប្រការក្នុងដែនមគធៈទៅឆ្ងាយពីក្រុងរាជគ្រឹះបន្តិចទៅនឹងឯងព្រោះត្រូវមានទីដីភូមិតលំតលាយហើយចោតកសិទ្ធិជាតិចំក្រោយហើយនឹងក្រោយមកក៏លះបង់ទាំងអស់អត់មានស្ដាយសំណោះអីទេទៅកាន់វត្តវេលវ័ននឹងគិតថាទៅកល់ព្រះអង្គហ្នឹងប៉ុន្តែដល់មានហេតុការសង្វេគចំពោះលោភៈរបស់ព្រះបាទអាចិត្តសតោទៅក៏សុំព្រះអង្គបួសតែម្ដងទៅអត់មានរវល់មកមើលវិមានប្រាសាទមកលៀនណាអីណានៃទេបួសតែ2 3ថ្ងៃសម្រាប់ព្រះអរហន្តទៅហើយជាដិលសិទ្ធិនឹងដែលមានភ្នំមាសនៅក្រោយផ្ទះនឹងអានិសង្ឃដែលបានបូជាផ្កាដល់ព្រះសវណ្ណចេតីយដែលបញ្ចុះប្រធាននៃព្រះសម្មាសម្ពុទ្ធកស្សបៈទុសពលនឹងមានភ្នំមាសផុសពីក្រោយនឹងក៏គ្មានអាឡោះអាឡៃអីដែរដឹងថាចោតកសិទ្ធិបួសហើយចូលយើងនៅធ្វើអីទៀតណាកម្មយកកតិរបស់ចោតកសិទ្ធិទៅបួសសម្រាប់ព្រះអរហន្តដែរទៅជាដិលសិទ្ធិនៅខាងចិត្តក្រុងរាជគ្រឹះនឹងដែរព្រោះណានឹងសត្វតនៈមានបន់បានធ្វើមកហ្នឹងចឹងហើយដូចជាអេហិភិក្ខុដែលព្រះអង្គទ្រង់ប្រទានពរក៏តេតួងនឹងអានិសង្ឃនៃចៃវរចៃវរៈទេតនឹងកឋិនទេតនឹងដែលសំគួរដល់ឱកាសពេលវេលាដែលបន់នឹងត្រូវឲ្យផលបានមានតែព្រះពុទ្ធអង្គទេទ្រង់ប្រទានឲ្យជាអេហិភិក្ខុហ្នឹងចឹងកណាទាំងអស់ហ្នឹងដែលរៀបរាប់មកគឺតំណាក់ចំណងដែលរៀបរាប់អំពីព្រះអង្គទ្រង់យាងចុះអំពីឋានតាវតឹងមកនគរសង្កសៈហ្នឹងគឺសកទេវរាជមិនបានបញ្ជាឲ្យវេសកម្មទេវបុត្រនិមិត្តចិនដាលថ្វាយព្រះអង្គយាងពីកំពូលភ្នំនៅឋានតាវតឹងហ្នឹងឲ្យចុះមកសង្កសៈហ្នឹងគឺមើលក្នុងធម្មបតតកថាហ្នឹងចឹងគឺសកទេវរាជនិមិត្តដោយអង្គឯងចឹងក៏ណាដោយសេចក្តីគោរពកោតក្រែងគឺអត់បានបញ្ជាឲ្យអ្នកដតីធ្វើចំនួនទេក៏ណាហ្នឹងឯងហើយព្រះអង្គក៏យាងមកតាមចិនដើកៅដោយឆាប់ពន់រៀងសីមនុស្សទេវតាមានដីស្ញប់ស្ញែងក្រៃលែងណាស់ក្នុងកាលនោះនឹងឯងជាមួយគ្នានឹងពុទ្ធដែលជះនឹងហើយក៏ព្រះអង្គទ្រង់ចុះដោយតក្កិណបាទៈកណ្ណាប្របាទខាងស្ដាំណាបល័យហៅតក្កិណបាទៈនឹងឯងដោយប្របាទខាងស្ដាំហ្នឹងជន់លើ
ផែនដីនឹងឯងដែលប្របាទខាងឆ្វេងហ្នឹងមិនតាន់ទេណាដល់ខាងស្ដាំរួចមកបានខាងឆ្វេងដែលព្រះអង្គទ្រង់ប្រថាប់ត្រង់ទីនឹងដោយប្របាទខាងស្ដាំមុនខាងឆ្វេងនឹងឯងហើយទីកន្លែងនឹងគេឈ្មោះថាអជិលៈចេតីហើយវត្តខ្មែរយើងហ្នឹងគឺនៅក្នុងទឹកដីហ្នឹងទឹកដីហ្នឹងគ្រាន់តែថាប្រមាណដែរ1គីឡូកន្លះអីទេនេះគណានឹងឯងប៉ុណ្ណឹងចឹងដើរដល់បានទេចឹងខ្ញុំម្ដាក៏ធ្លាប់ដើរដែរដើរតាមផ្លូវនឹងឯងជាទីរីករាយជ្រះថ្លាដល់ទីអជិលៈចេតីហ្នឹងមកកាន់វត្តខ្មែរសង្កសៈគណាហើយស្រាប់ថ្ងៃអាចគង់ហើយនឹងស្នាក់នៅបានប្រមាណអង្គអ្នកដែរចឹង250អូសប្បាយណាស់កណា50បន្ទប់ទៀតអាច300ក៏បានដែរព្រោះយើងចង្អៀតកាយប៉ុន្តែសុបាយចិត្តកណាត្រូវអធិស្ឋៃគ្នាចឹងទៅទៀតកណាគឺឱកាសពេលវេលាដែលសម្រាប់បុណ្យកុសលធំដុំណាស់អញ្ចឹងយើងត្រូវរក្សាចិត្តគ្នាទៀតកណាញាតិញោមជើញទៅហ្នឹងណាកុំស្ដីកុំបន្ទោសអីចឹងទៅនឹងឯងគឺថាចង់ស្ដីចង់ថាអីគឺត្រូវនឹកឃើញអាណិតស្ដីថាទៅគាត់ប្របាក់ចិត្តអីចឹងទៅវាខាតបន់នឹងឯងវាខាតបន់ព្រោះពេលនេះត្រូវសន្សំបន់ធំដុំណាស់ណាចិត្តនឹងវាចម្រើនឡើងទៅដល់ទៅវាដូរជាអកុសលជាវ័នទៅវិញបន់ធំនឹងត្រូវខាតបាត់ហើយអត់បានកើតឡើងនឹងឯងចឹងអញ្ចឹងគឺមកដំណើរធម្មយាត្រាហ្នឹងគឺត្រូវថែរសារចិត្តគ្នាហើយចិត្តយើងវាសុបាយស្រាប់ផងរីករាយស្រាប់ផងដល់អញ្ចឹងទៅវាមានបំណងសេចក្តីមេត្តាបំណងដើម្បីឲ្យអ្នកដទៃហ្នឹងបានសេចក្តីសុខផងសុបាយផងអញ្ចឹងទៅយើងក៏បំពេញបំណងហ្នឹងអញ្ចឹងទៅចឹងប៉ុន្តែវាអាចមានរឿងខ្លះប៉ះពាល់អីតិចតួចអីចឹងទៅយើងប្រយ័ត្នប្រយែងទៅចឹងយ័តប្រយែងអត់ធ្មត់ទៅបិទមាត់ទៅនឹងឯងកំស្ដីកំថាហើយរក្សាទាំងទឹកមុខទៀតហៅថាមេត្តាមโนកម្មក្នុងទីចំពោះមុខមិនបានធ្វើមិនបាននិយាយបើធ្វើហៅមេត្តាកាយកម្មហើយបើនិយាយថាមេត្តាវិជ័យកម្មដល់អត់បានធ្វើអត់បាននិយាយគឺមេត្តាមโนកម្មហើយមេត្តាមโนកម្មវាចែកជា2ទាំងទីចំពោះមុខទាំងទីកំបាំងមុខហើយដែលចំពោះមុខហ្នឹងគឺយ៉ាងម៉េចគឺទឹកមុខញញឹមនឹងឯងចឹងហ្នឹងឯងអញ្ចឹងបានខ្ញុំណាចិត្តរៀនញញឹមញញឹមហ្នឹងគាត់ណែហើយញាតិញោមចេះថាលោកគ្រូហ្នឹងមុខរីកបង្ខំអីហ្នឹងចេះថារៀនណាស់តែរៀនញញឹមញញឹមអញ្ចឹងទៅគាត់ណែនឹងឯងអានឹងហៅថាមេត្តាមโนកម្មក្នុងទីចំពោះមុខនឹងឯងគឺកន្លែងនឹងឯងនឹងព្រះអត្តកថាលោកបញ្យលទៅហើយចុះមេត្តាមโนកម្មក្នុងទីកំបាំងមុខធ្វើម៉េចថាគឺគួយនៅដោយស្ងប់ស្ងាត់អង្គឯងអញ្ចឹងទៅសូមឲ្យសព្រះមចារីបអាត្មាអញនឹងឯងបានតិក្តីសុខមិនមានពីវិរិយនឹងគឺមេត្តាភាវនាអញ្ចឹងហៅថាមេត្តាមโนកម្មក្នុងទីកំបាំងមុខនឹងឯងពុទ្ធបរិស័ទយើងក៏អញ្ចឹងនឹងឯងក្នុងចិត្តនឹងសូមឲ្យគុណចាស់លោកបានតិក្តីសុខអញ្ចឹងទៅគង់នៅក្នុងពុភ្នួររហូតទៅ
បានក្នុងមលុបសម្ពុតកាសាវៈមលុបពធោមលុបព្រះវិន័យនឹងគឺមេត្តាមโนកម្មក្នុងទីកំបាំងមុខនឹងឯងចឹងហើយបើមេត្តាវជ័យកម្មវិញក្នុងទីចំពោះមុខណាបបួលគ្នាទៅថ្វាយបង្គំពពោធិព្រឹកបច្ចេតដីមកតូនចៅធ្វើកឋិនទានដង្ហែទៅវត្តនេះវត្តនោះទៅសង្កសៈទាំងអស់នេះសិតតែមេត្តាវជ័យកម្មដើម្បីឲ្យគ្រប់គ្នាបានសេចក្តីសុខនឹងឯងក្នុងទីចំពោះមុខហើយបើកំបាំងមុខក៏យើងនិយាយដែលម្ចាស់គាត់មិនបានលឺហ្នឹងប៉ុន្តែនិយាយដោយមេត្តាចិត្តអញ្ចឹងគឺមានមេត្តាចិត្តហ្នឹងជាសមុដ្ឋានហ្នឹងគឺនិយាយទៅនិយាយល្អពីអ្នកដតីនឹងឯងទាំងអញ្ចឹងគឺសេចក្តីទាំងអស់នេះក៏គុណចាស់បានជ្រាបហើយខ្ញុំណាចាប់ផ្ដើមឡើងរីករាយជ្រះថ្លាជាមួយនឹងសង្កសៈហ្នឹងក៏បានប៉ុណ្ណឹងហើយហើយឥឡូវហ្នឹងចូលមកដូចថាចង់រៀបរាប់អំពីការចេះណាការចេះ5 6ចេះអីចឹងទៅណាល្មមពេលវេលាទៅបានជើញបង្និតនឹងឯងប្រម៉ែប្រមូលសេចក្តីនៃពធហើយនឹងប្រកាសលុយនឹងឯងបានបង្និតមកក៏អានលុយកាក់អីមើលថ្ងៃមុននៅសវណ្ណបទុមបំបើមែនទេនឹងឯងអីអត់តាន់ដឹងសរុបបានប្រមាណទេគ្រាន់តែអំប្រុសនឹងដូចប្រមាណ1000ដុល្លារហើយនឹងគ្រាន់តែមកដុំហើយនៅមកដុំផ្សេងទៀតច្រើនទៀតនៅសវណ្ណបទុមគាត់ណា4-5000ដុល្លារទៅដឹងប្រាក់បូជាពធគ្រាន់តែបូជាពធតែហើយនឹងគឺបវារណាទុកដាក់ហើយសម្រាប់ចង្ហាន់ប្រសង់ទាំងនឹងឯងដែលខ្ញុំណាជ្រះថ្លាថ្លានឹងឯងគឺបានប្រសង់បានចង្ហាន់ជាទីសប្បាយឬក៏អាចថាចំណាយទៅផ្នែកខាងភេសជ្ជៈថ្នាំកែរោគអីទៅក៏បានចឹងកណ្ដាប៉ុន្តែលើកនេះសរុបចូលនៅក្នុងបុណ្យកឋិនទានហើយមិនមែនមានតែកឋិនទេណាថ្ងៃ15កើតហ្នឹងក៏ចងសីមាដែរបញ្ចុះសីមាសម្រាប់ហើយអត់មានចាំលោកគ្រូអីទេកណាមានអ្នកកាន់ទឹះកាន់អីហើយបង្ខំឯងទឹះកដាលមកទៅកណាហ្នឹងឯងចូលគឺថាក្រឹកក្រែងហើយចឹងក្រឹកក្រែងក្រៃលែងណាស់ទាំងកឋិនទាំងចងសីមានឹងឯងចឹងហើយត្រឡប់មកស្រុកខ្មែរយើងវិញដំណឹងមរណភាពរបស់បាសិកាគ្រាលសីយាងាកសិលមិញហ្នឹងប្រមាណជាម៉ោង6កន្លះខ្ញុំណាឮមកចឹងហើយរំកល់សពនៅនាវត្តសំពៅមាសអញ្ចឹងខ្ញុំណាបានចូលរួមងាកហ្នឹងក៏បន់កឋិនវត្តសំពៅមាសដែរកណ្ណាអញ្ចឹងក៏រួមជាមួយគ្នាធម្មទានបន់កឋិនហ្នឹងទៅហើយហ្នឹងឯងថ្ងៃហ្នឹងថ្ងៃពុទ្ធឲ្យដល់ទៅថ្ងៃពុហោះ
14កើតហ្នឹងត្រឡប់ពីតកែវមកវិញម៉ោង6អាចមកដល់ពៅមាសហ្នឹងក៏ជាធម្មទានកំដរសពណាហ្នឹងក៏តំណឹងដល់កូនចៅផងដែរព្រោះកូនចៅសូមឱកាសពេលវេលាញាប់ញាប់អំបីបានជាតំណឹងឥឡូវហ្នឹងក៏ញាតិញោមតំណាក់តំណងអីជម្រាបកូនចៅចាស់បនផងថាថ្ងៃស្អែកត្រឡប់ពីតកែវមកម៉ោង6ហ្នឹងក៏បានចូលរួមហើយនឹងថ្ងៃសុខមិនបានទេថ្ងៃសុខហ្នឹងពូមកមាញឹកកណាកតិកៈបូជាអីអីផងចឹងកណាពេលព្រឹកហ្នឹងក៏ជាធម្មទាននៅនិក្រូតវ័នហ្នឹងក៏ណាហើយថ្ងៃម៉ោង2មកវត្តធុដងចំការដងហើយចេញទៅវត្តទួលសំរោងបានត្រឡប់មកនិក្រូតវ័នវិញយប់នៅនិក្រូតវ័នហ្នឹងក៏ណាហើយថ្ងៃសៅរ៍ព្រឹកទៅឆ្លងកឋិនទាំងអស់រួមជាមួយនឹងបាសកសុនតរិនបាសកាទូចន្ទីពីសហរដ្ឋអាមេរិកមកដែលគាត់ធ្វើច្រើនឆ្នាំហើយនឹងប្រគេនចង្ហាន់ព្រះសង្ឃមុននឹងប្រគេនចង្ហាន់ក៏មានធម្មទាននៅក្នុងសប្តងនៅលើភ្នំនឹងឯងចឹងកណាហ្នឹងឯងហើយល្ងាចថ្ងៃសៅរ៍ហ្នឹងគឺចូលរៀននៅវត្តសំពៅមាសថ្ងៃសៅរ៍ហ្នឹងចឹងកណាព្រោះចេញមកបានជាធម្មទានជាធម្មទានដើម្បីបានបូជាសពបបាសិកាគ្រាលសិយាហ្នឹងគឺចេញពីសំពៅមាសហ្នឹងតែម្ដងទៅចាំថ្ងៃអាទិត្យចាំរៀននៅវត្តឧណាឡោមកណាតាន់បានជម្រាបបងមានផងថ្ងៃអាទិត្យកណានឹងឯងឯសៅ100ថ្ងៃអាទិត្យ200ណាហើយថ្ងៃអាទិត្យហ្នឹងក៏ណាមានកម្មវិធីងាយត្រូវចេញទៅបាត់ដំបងឯសាចូលរួមបនជាមួយចេះហុចបងជាដូនមួយក៏ជើញពីអាមេរិកមកហ្នឹងធ្វើបនថ្ងៃច័ន្ទក៏ណាចាំងចេញពីហ្នាឡោមថ្ងៃអាទិត្យហ្នឹងទៅបាត់ដំបងចឹងក៏ណាហ្នឹងកម្មវិធីប៉ុណ្ណឹងកេនគុណចាស់អង្គព្រះបញ្ញាចុតោផងហើយគុណចាស់ជាទីគោរពការៈជ្រះថ្លាញាតិញោមសិស្សប្រុសទាំងអស់ហើយឥឡូវក៏រៀបរាប់សេចក្តីនៃពធួរត្រុសត្រួសដែលខ្ញុំណាចង់យកអំពីការចេះដឹងរបស់យើងនឹងឯងមករៀបរាប់5 6អីការចេះដឹងទី1គឺកណ្ដាចេះយកឈ្នះខ្លួនឯងចឹងមិនមែនជាការឈ្នះអ្នកដតីទេកណ្ដាឈ្នះខ្លួនឯងជាមុនចឹងបានឈ្នះអ្វីអ្វីគ្រប់យ៉ាងនឹងឯងឈ្នះសេចក្តីទុក្ខទៀតផងចឹងឈ្នះសេចក្តីទុក្ខក្នុងវដ្តសង្សារឈ្នះសេចក្តីទុក្ខជារៀងរហូតទៀតផងចឹងរិះសាតែបានឈ្នះខ្លួនឯងនឹងទី2និយាយពីចេះដឹងចេះដឹងមិនមែនអួតដឹងទេកណាហើយទី3គឺក៏និយាយពីចេះដែរចឹងកណានឹងឯងចឹងគឺ
ក្នុងទី3នេះចេះលះបង់នឹងឯងមិនមែនចេះហួងហែងទេចេះលះបង់កណាហើយទី4ក៏ចេះដែរកណាទី4ហ្នឹងចេះទូលមានខ្លួនណានឹងឯងមិនមែនចេះប្រកាន់ខ្លួនទេនឹងឯងហើយទី5ចេះដឹងអ្វីៗទៅតាមសេចក្តីពិតគេណាមិនមែនចេះតែតាមចំណង់ខ្លួនឯងទេគេណាហើយនៅចង់ថែមចេះមួយទៀតណាចេះរស់នៅជាមួយគ្នានឹងអារម្មណ៍ដែលមិនជាទីប្រាថ្នាមិនជាទីពេញចិត្តដែលយើងគេចមិនរួចគណាត្រូវចេះរស់នៅជាមួយឲ្យបាននឹងឯងពីព្រោះយើងក្នុងជីវិតប្រចាំថ្ងៃមិនអាចយើងមានអីបានអីជាទីពេញចិត្តទៅគ្រប់រឿងគ្រប់បែបទេហើយបើយើងមិនរៀនឲ្យចេះរស់នៅជាមួយគ្នានឹងអារម្មណ៍ជាទូទៅដូចជាអារម្មណ៍ហ្នឹងមិនជាទីស្រឡាញ់ពេញចិត្តទេយើងក៏សៅមកអញ្ចឹងគឺទី6នេះក៏ជាអានិសង្ខដែលយើងចេះ1 2 3 4 5ពីខាងដើមមកនឹងឯងចឹងជាចំណេះថ្នាក់បរិញ្ញាដែលចេះកំណត់ដឹងទុក្ខណារស់នៅជាមួយទុក្ខដោយបញ្ញាអានឹងក៏ចាត់ទុកថាជាការចេះដឹងជាអានិសង្ខជាកំពូលជាសេចក្តីសម្រេចក្នុងការចាក់ធ្លុះអរិយសច្ចៈធម៌ទាំងនឹងឯងព្រោះកាលណាបើយើងចេះរស់នៅជាមួយនឹងអ្វីដែលយើងគេចមិនរួចនឹងជាបរិញ្ញាទាំងជាបញ្ញាដែលកំណត់ដឹងនៅអ្វីមិនទៀងមានសេចក្តីប្រែប្រួលជាទុក្ខជាធម្មតាប៉ុន្តែវាមិនមានឆន្ទរាគៈមិនមានតណ្ហាចេះតែប្រាថ្នាចេះតែស្រឡាញ់ពេញចិត្តអ្វីទៅនោះទេដោយសារថាកំណត់ដឹងទុក្ខហើយមានចិត្តបង្អោនទៅកាន់ព្រះនិព្វានអញ្ចឹងគឺសេចក្តីទុក្ខនឹងវាអត់អាចសំឡុតយើងបានទេវាមិនអាចនឹងថាឲ្យយើងខ្លាចទុក្ខដោយអវិជ្ជាហើយធ្លាក់ចូលទៅក្នុងកសែបោះតណ្ហាត្រូវការយានេះត្រូវការយានោះទៀះទែងទៅទេដោយសារយើងកំណត់ដឹងថាវាអត់មានអីឲ្យជាទីពឹងឋិតថេរទៀងទាត់ទេជាក់ស្ដែងគឺអ្វីដែលកើតឡើងនឹងវាប្រកាសហើយមិនមែនយើងអ្នកធ្វើឯណាអាសភាពទុក្ខវេទនាអីទាំងអស់ហ្នឹងអកុសលវិបាកអីហ្នឹងជារៀបជាធិអីជាដើមហ្នឹងណាការព្រាត់ប្រាសចាក់បុគ្គលជាទីស្រឡាញ់ពេញចិត្តអីហ្នឹងមិនមែនយើងធ្វើឯណាប៉ុន្តែគឺជាការពិតហ្នឹងឯងតែដែលយើងបានចេះដឹងពីដើមមកហ្នឹងចំណុច1 2 3អីហ្នឹងចឹងទៅយើងក៏បានដឹងសัพเพធម្មេអនត្តា
ចឹងសេចក្តីសុខក៏ធ្លាប់ហើយប៉ុន្តែវាប្រែប្រួលជួបក៏ធ្លាប់ហើយប៉ុន្តែវាប្រែប្រួលអញ្ចឹងយើងចិត្តតែទៀមទាចង់បានរបស់ប្រែប្រួលមកវិញធ្វើម៉េចបានទីពឹងបើរបស់នឹងវាប្រែប្រួលអញ្ចឹងយើងធ្លាប់បានហើយតើធ្លាប់ជួបហើយតើធ្លាប់ត្រេកអរហើយតើនឹងឯងអញ្ចឹងគឺមិនត្រូវត្រឡប់ទៅរកអាតដែលតដែលអញ្ចឹងតើពេលណាដើម្បីឲ្យយើងអស់ទឹកភ្នែកនោះនឹងឯងហើយយើងនៅតែជាមួយរបស់ដែលប្រែប្រួលអញ្ចឹងដូច្នេះមានប្រធូរណែនាំទាំងគួរតែរីករាយជាមួយនឹងព្រះអរិយបុគ្គលទាំងឡាយរីករាយជាមួយនឹងធម្មយត្រានឹងឯងជួយខ្លួនឯងយត់យងឲ្យបានខ្ពស់អណ្ដែតផុតអំពីទឹកភ្នែកទឹកសម្បោរផុតអំពីសោកការនឹងរីករាយស្ងប់ស្ងាត់ក្នុងផ្លូវរបស់ព្រះអរិយក៏ណានឹងគឺចំណុចទី6ណារៀបរាប់អញ្ចឹងប៉ុន្តែថាទី1ពីរឿងដែលយើងចេះយកឈ្នះខ្លួនឯងនឹងគឺពុទ្ធបរិស័ទយើងក៏កប់បីបានជ្រាបអំពីរឿងការខ្វះខាតរបស់មនុស្សយើងក៏ណាវាមានទាំងយើងទាំងអ្នកដតីនឹងមិនអាចថាយើងនឹងវាសម្បូរបែបអីទៅដោយសេចក្តីល្អបើយើងពិតជាសម្បូរទៅដោយសេចក្តីល្អវាមិនអាចនឹងទៅប្រកាន់ឆ្លោះតោះអីនឹងអ្នកដតីទេវាមិនអាចមួម៉ៅដៅកាហាយវាមិនអាចកើតទុកទេបើយើងវាសម្បូរទៅដោយមហាកុសលវារីករាយសម្រាប់មគ្គផលវាអស់បាបអស់អកុសលជាសមុច្ឆេទតបហានៈហ្នឹងទៅហើយតែនេះគឺយើងវាមានចំណុចខ្វះខាតនៅគុណធម៌ខ្វះខាតនៅសេចក្តីសុខដោយល្អហ្នឹងបានជាវានៅរីងរៃរ៉ាំរៃនៅមួម៉ៅដៅកាហាយនៅកើតទុកនៅភ័យខ្លាចនៅតក់ស្លុតនៅត្រូវការប្រាថ្នាចង់បានហ្នឹងអញ្ចឹងហើយយើងទៅប្រកែប្រកាន់អ្នកដតីត្រង់ដែលថាអ្នកដតីដែលខ្វះខាតដែរនោះហ្នឹងយើងប្រកាន់ធ្វើអីប្រកាន់យ៉ាងម៉េចទៅហ្នឹងនឹងឯងព្រោះវាជាធម្មតាយើងដឹងខ្លួនយើងថាវាមានការខ្វះខាតអញ្ចឹងដែរហើយតាមពិតអ្វីដែលយើងត្រូវប្រឹងប្រែងហ្នឹងគឺកិច្ចការងាររបស់ខ្លួនឯងហ្នឹងយើងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងថាអកិច្ចន្តេនសេវន្តេកិច្ចេសាតច្ចការិណោសតានំសម្បជានានំអថង្គិឆន្ទអាសវានៅក្នុងបកិណកវៈគឺកុំសែបគប់ជាមួយនឹងកិច្ចដែលមិនត្រូវធ្វើប៉ុន្តែបើកិច្ចដែលត្រូវធ្វើវិញត្រូវធ្វើឲ្យតជាប់គ្នាព្រះអង្គបញ្ជាក់ថាអាសវៈទាំងឡាយនឹងដល់នៅការតាំងនៅមិនបានទេសម្រាប់បុគ្គលដែលមានសតិសម្បជញ្ញៈក្នុងកិច្ចការងារយ៉ាងហ្នឹងនឹងឯងអញ្ចឹងកិច្ចដែលត្រូវធ្វើហ្នឹងគឺកំចាត់បងនៅមន្ទិលសៅម៉ងក្នុងចិត្តសន្តាននឹងឯងចឹងហ្នឹងឯងបើយើងពិចារណាដោយល្អទៅយើងមិនគួររវល់ទៅប្រកាន់ចាប់ទោះពេលអ្នកដតីអីហាក់ដូចជាខ្លួនឯងនឹងស្អាតហើយបរិសុទ្ធហើយនោះទេចា៎នឹងឯងបើយើងពិចារណាដោយសតិសម្បជញ្ញៈនឹងទៅមិនគួរនឹង
កំហួកំហែងស្ដីថាមើលងាយមើលថោកអ្នកដតីទេនឹងឯងចឹងប៉ុន្តែពេលដែលយើងវាមានអញ្ចឹងមកអំពីផ្លេចខ្លួនចឹងនឹងឯងអត់បានពិចារណាសេចក្តីសៅមងរបស់ខ្លួនដែលនៅមិនទាន់បានលះមិនបានពិចារណាការខ្វះខាតនៅសេចក្តីល្អទាំងអស់ហ្នឹងធ្វើហាក់ដូចជាខ្លួនឯងហ្នឹងល្អបរិសុទ្ធហើយនឹងឯងទៅតាមពិតហ្នឹងចង់បន្លប់ចង់បិទបាំងនៅសភាពសៅមងរបស់ខ្លួននឹងឯងទៅដែលចាប់ទោសកំហុសប្រកាសអំពើសៅមងសេចក្តីសៅមងរបស់អ្នករតីហ្នឹងប៉ុន្តែដល់តែយើងមានសតិសម្បជញ្ញៈយើងមើលយើងគួឲ្យខ្មាស់បាបគួឲ្យខ្មាស់មន្ទិលអកុសលនឹងណាបើយើងប្រកែមិនក៏មិនបរិសុទ្ធខ្លួនឯងទៅអានឹងយើងដឹងខ្លួនឯងទេតែមិនមានអ្នកណាមកស្ដីថាអីចឹងទេគឺយើងដឹងថាគួណាស់បើយើងប្រកែដល់តែថ្នាក់ស្ដីថាឲ្យអ្នករតីមិនក៏មិនបរិសុទ្ធខ្លួនឯងទៅព្រោះសំខាន់មែនទេណាលើសពីបានសម្បត្តិស្ដេចចក្រទៅទៀតលើសពីបានសម្បត្តិទេវតាលើសពីបានសម្បត្តិភព3ទៅទៀតគឺសេចក្ដីបរិសុទ្ធខ្លួនឯងនេះឯងមែនល្មាក់ល្មួមទេណាមែនត្រឹមតែសម្បត្តិមាសប្រាក់ម៉ឺនលានដុល្លារនេះទេណាសេចក្ដីបរិសុទ្ធខ្លួនឯងនេះជាការឈ្នះសេចក្ដីទុក្ខមកសង្សារវដ្តមែនឈ្នះទុក្ខល្មាក់ល្មួមទេណាវាគួរតែសម្រេចគួរណាស់នឹងឯងទៅអញ្ចឹងគឺដល់ទៅអវ័យដែលសំគួរហ្នឹងគឺថាចំណេះដឹងត្រង់ដែលថាយើងចេះយកឈ្នះខ្លួនឯងនឹងឯងទៅខ្លួនឯងក្នុងទីនេះគឺសំដៅយកបាបអកុសលនឹងឯងទៅព្រោះពាក្យថាខ្លួនហ្នឹងទៅតាមពុទ្ធភាសិតទៅតាមអត្តសេចក្តីនៃពធនឹងឯងវាដូចជាព្រះអង្គសម្ដែងខ្លួនជាទីពឹងនៃខ្លួនឯងសម្ដៅយកលោកិយកុសលនិងលោកតរៈកុសលចឹងទៅហ្នឹងគឺពាក្យថាខ្លួនហ្នឹងមានន័យច្រើនដែលព្រះអង្គប្រកាសសម្ដែងចឹងគណាចឹងនៅក្នុងមហាដៃជះនឹងឯងមហាកម្លាំងមហាអំណាចគឺត្រង់ឈ្នះខ្លួនឯងហ្នឹងចឹងជាកិច្ចការងារដែលយើងមិនអាចធ្វើប្រហែសបដាយបដោយបានទេជាមួយគ្នានឹងពេលវេលាដែលនៅមានពធូណែនាំនេះនឹងឯងយើងពិចារណាឃើញការខ្វះខាតរបស់មនុស្សយើងជាធម្មតាអញ្ចឹងទៅគឺប្រកបជាយើងមិនបង្អោនទៅចេះតែចាប់ទោសពីស្ដីថាអី1 2 3 4 10 20អីទៅនោះទេប្រកបជាយើងមានសេចក្តីសន្តោសប្រោសប្រណីអធិស្ស្រ័យឲ្យអភ័យជាពិតប្រកបពុំខានឡើយឲ្យតែយើងពិចារណាឃើញថាសំបីតែខ្លួនយើងក៏នៅខ្វះខាតដែរហើយឲ្យច្បាស់ថាវាជារឿងលោភៈទោសៈមោហៈដែលអត់មានអ្នកណាធ្វើឲ្យខ្លួនឯងទេហើយយើងទៅបន្ទោសអ្នកដតីនឹងថាទេទៅតែហ្មងតែបពលដោយបរមត្តនឹងឯងតែថាទេទៅតែហ្មងពីព្រោះវាអត់មានអ្នកណាមកធ្វើកំហុសនឹងមកធ្វើកិលេសនឹងនឹងឯងតែពីព្រោះវាជាទោសរបស់វត្តដាក់ហើយយើង
ងវែងអាហ្នឹងវងវែងដូចយើងច្រឡំស្មានតែអ្នកនោះជាអ្នកធ្វើនៅកំហុសខុសកំឆ្គងនឹងស្ដីប៉ាច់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 ទៅហើយគេសួរថាម៉េចបានដីឲ្យខ្ញុំណ៎ណាឯងធ្វើចេះចេះចេះអត់ដឹងខ្លួនទេខ្ញុំអត់បានធ្វើផងអញ្ចឹងច្រឡំច្រឡំអាហ្នឹងអតិហោអញ្ចឹងនឹងឯងគឺយើងស្មានតែហ្នឹងអ្នកធ្វើបានជាស្ដីឲ្យអញ្ចឹងទៅតែតាមពិតអត់សោះអាហ្នឹងអតិហោអញ្ចឹងយើងអាចស្ដាប់បានហើយជាមួយគ្នានឹងបរមត្តធัวទាំងកំហុសក្នុងលោកទាំងអស់នៅលើលោកប្រមូលតោសមូលមោហមូលហើយយើងគិតតែពីចាប់យកបុគ្គលនេះបុគ្គលនោះនឹងឯងមកស្ដីបន្ទោសមកដាក់កំហុសមកចោទប្រកាន់សពគ្រប់តាទេទៅតែមកទាំងក៏ណានឹងតាល់តែមានវិបស្សនាកើតឡើងបានយល់សេចក្តីនឹងដឹងថាអាការដែលយើងណាមួម៉ៅក្តៅក្រហាយខឹងក្រោតស្អប់ចោតប្រកាន់មូលបង្កាច់អីទៅសពគ្រប់ទាំងអស់ហ្នឹងគឺជាការច្រឡំរបស់យើងទេហ្នឹងពោលដោយបរមត្តនោះតែបើនិយាយពីបញ្ញត្តិវិញការទូលមានព្រៀនប្រដៅណែនាំអបរំគឺប្រព្រឹត្តទៅយ៉ាងឧត្តមភាពពងខ្ពស់ដោយពធទេសនានេះឯងទៅដែលព្រះពុទ្ធអង្គទ្រង់ប្រទាន45ព្រះវស្សាមានបញ្ញត្តិគឺមានសត្វលោកមកជាអារម្មណ៍ដើម្បីស្មារតីដើម្បីសតិសម្បជញ្ញៈដើម្បីបរិញ្ញាកើតឡើងក្នុងសត្វលោកនឹងឯងហើយក៏បានអស់នៅវដ្តសង្សារជាប្រខីណាស្របបរិនិព្វាននឹងអញ្ចឹងចំណុចទី1ខ្លីៗប៉ុណ្ណឹងមកទី2គឺរឿងចេះដឹងទេមិនមែនអួតដឹងទេចេះដឹងគឺជាការដែលដឹងតាមបរិយត្តិធម៌នឹងឯងហើយដឹងទៅខាងក្នុងដឹងទៅរករូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលមិនទៀងជាទុក្ខជាអនត្តាដូចតែព្រះអង្គទ្រង់ប្រកាសថាតថាគតពោលអំពីការអស់អាសវៈកិលេសនេះដោយជាណតោបសតោដោយការដឹងដោយការឃើញក៏នៅព្រះអង្គសម្ដែងជាជំនះឲ្យផ្សេងគ្នាប៉ុណ្ណឹងទេទាំងក៏ណានឹងឯងដូច្នេះគឺចេះដឹងតាមអាវាទរបស់ព្រះអង្គនឹងវាចូលទៅដល់បដិបត្តិធัวហើយនឹងបដិវេទធัวហើយដល់ទៅអួតដឹងអានឹងវាបានត្រឹមតែបរិយ័តនឹងឯងអានឹងបើនិយាយចេះនៅក្នុងបរិយ័តចេះស្អីស្អីផ្សេងផ្សេងទៀតក៏ទៅតាមនឹងទៅប៉ុន្តែវាអត់ចូលទៅដឹងខាងក្នុងទេអួតដឹងនឹងឯងទៅអួតអាការដែលខ្លួនឯងបានដឹងធัวយានីវិន័យយានីអភិធម្មយានីអីអីចឹងទៅនឹងឯងសំដែងខ្លួនអួតអំពីការចេះដឹងហ្នឹងអញ្ចឹងត្រឹមតែប៉ុណ្្នឹងទេត្រឹមតែរំលឹកថាចេះដឹងជាណតោបសតោមិនមែនអួតដឹងទេក៏ណានឹងឯងចឹងនឹងឯងគឺយើងក៏កបីបានជ្រាបអំពីរឿងអំនួតអួតអាងហ្នឹងវាមានសម្រាប់តែបឋជជនទេទាំងកណាឯដល់ទៅចាប់ពីព្រះសោតាបានទៅលោកចេះដឹងចូលទៅកំចាត់បងអំនួតអួតអាងហ្នឹងចឹងទៅចឹងនឹងឯងដែលជាសេចក្តីល្អនៅក្នុងព្រះអរិយបុគ្គលហ្នឹងគឺថាសូម្បីតែសេចក្តីល្អរបស់លោកហ្នឹងក៏លោកគ្មានគំនិតអួតអាងអីទៅឲ្យអ្នកណាមកដឹងមកជ្រះថ្លាមករាប់អានមកបូជាអីទេព
ីព្រោះវាអត់មានសកាយតិថិវាអត់មានប្រកាន់ថាខ្លួនលោកអ្នកបានអីក្នុងលោកនេះទេមានតែវិថីចិត្តដែលកើតឡើងដឹងអារម្មណ៍ទៅវិថីចិត្តហ្នឹងក៏រលត់ទៅវិញទៅវាចាំបាច់បានរបស់ក្នុងលោកហ្នឹងស្អីទៅបើវាមានតែវិញ្ញាណដឹងអារម្មណ៍ហ្នឹងណែអានៅក្នុងសេចក្តីសម្គាល់ថាមានខ្លួនឯងអ្នកបាននេះមិនចេះគ្រប់ទេចឹងក៏ណាចឹងបានពុទ្ធបរិស័ទយើងត្រូវសិក្សាឲ្យយល់ថាសេចក្តីសពគឺនៅត្រង់ការអប់រំចិត្តបើយើងមិនបាននៅរបស់ដែលជាទីពេញចិត្តឯណៃណៃទេយើងត្រឡប់មកពេញចិត្តជាមួយនឹងរបស់ដែលយើងមានទៅណានេះគឺអ្នកឆ្លាតហើយដែលអាចរួចសេចក្តីសពឲ្យខ្លួនឯងបានបើយើងចេះតែចម្រើនទៅតាមអាការត្រេកអរពេញចិត្តណាក្នុងលោកនេះគ្មានរបស់អីដែលសម្រាប់ឲ្យយើងបានពេញចិត្តប្រកបប្រជាឲ្យមានសេចក្តីសុខទៀងទាត់ឲ្យប្រកបទៅទេអត់មានទេទេកុំនិយាយត្រឹមប្រាក់យើងប្រាក់រៀលប្រាក់ដុល្លារអីហ្នឹងកហបណៈអីនោះសម្បត្តិស្ដាច់ចៈក៏មិនអាចធ្វើឲ្យព្រះអង្គស្កប់បតីសម្បត្តិដាច់ចៈនឹងធ្វើឲ្យព្រះអង្គអប់សពទៅវិញអស់ចាមែនទេណាទៀតសភាពនៃកិលេសដោយសារអីដោយសារណោះលោភៈចង់បានសម្បត្តិប្រអិនណោះដោយសារព្រះអង្គមានចក្រវតដល់ចក្រវតទៅឃើញសម្បត្តិប្រអិនចង់បានវាមកធុញជាមួយនឹងសម្បត្តិរបស់ព្រះអង្គនេះគឺសម្បត្តិដាច់ចៈនឹងមិនអាចឲ្យព្រះអង្គមានសេចក្តីសុខទៅបានរឿងហ្នឹងមិនជាលំបាកយល់អីទេតែប្របាទអាជាតសតៈរហូតនៅក្នុងព្រះរាជវាំងអត់បានទេទៀតក្តៅកាហាយក្តៅកាហាយហើយមើលមើលរាជសម្បត្តិមិនអាចធ្វើឲ្យព្រះអង្គមានសេចក្តីសុខត្រូវរើព្រះរាជវាំងចេញមកក្រៅប្របាទបសេនតិកោសលដល់ទៅពេលណាមិនពេលណាពេលដែលព្រះអង្គចិត្តសោយទីវង្គត់ហើយនឹងគឺថាមានសភាពដៅកាហាយក្នុងប្រតិយជាមួយនឹងព្រះរាជវាំងព្រះនាងមលិកាក៏អស់ជីវិតទៅហើយហើយណាមួយនឹកព្រះនាងមលិកាណាមួយក្តៅកាហាយនឹងសម្លាប់ពន្ធលក្ខណាប្រតិយជាមួយនឹងកូននឹងខុសជាកំហុសព្រះអង្គដែលចាញ់ការញុះញង់របស់គេនឹងព្រះអង្គនៅក្នុងព្រះរាជវាំងសម្បត្តិរបស់ព្រះអង្គដែលធ្លាប់សោយសុខស្រីស្នំសត្វតែបវរកញ្ញាមិនអាចធ្វើឲ្យប្រតិយរបស់ព្រះអង្គមានសេចក្តីសុខមិនហើយបើចិត្តអត់សុខហើយទៅសុខជាមួយស្អីទៀតមានស្អីសុខទៀតវាអស់ត្រឹមចិត្តហ្នឹងហើយបើចិត្តក្តៅកាហាយហើយឲ្យព្រះរាជាបានអីសុខក្រាន់តែប៉ុណ្ណេះក្រាន់តែថាទីខករាយណៈឥឡូវនេះព្រះសាស្តាព្រះអង្គគង់នៅក្នុងទីណានឹករោព្រះបាននឹករោព្រះទៅក្រន្តិជាប្រតិយចឹងព្រះអង្គយាងនៅណានៅណាស្កាត់ទៅទៅជួបថ្ងៃចុងក្រោយហ្នឹងគឺបានទៅថ្វាយបង្គំព្រះអង្គពោលនៅក្នុងធម្មចេតយៈសោតហ្នឹងចេញមកគឺថាមានរឿងរ៉ាវក្នុងជីវិតរបស់ព្រះអង្គហ្នឹងគឺទីខករាយណៈនឹងព្រះរាជាបានលើកឲ្យជាសេនាបតីជំនួសពន្ធលៈដែលជាអ៊ំនឹងឯងដូចថាជាការសងអីខ្លះចឹងទៅប៉ុន្តែទីខករាយណៈនឹងនៅតែគុំចឹងនៅតែព្រះរាជាសម្លាប់អ៊ំហើយនឹងបងប្អូនជាដូនមួយអស់32នាក់ហ្នឹងរួចទៅ
ប្រាប់ឲ្យពន្ធលាក់អឺប្រាប់ឲ្យវិទូដែលភៈនោះវិទូដែលភៈដែលជាបរិជ្ជបតរបស់បាទបសេនតិកោសលជាមួយគ្នានឹងព្រះនាងវាសភៈខត្តយាណាណានឹងវិទូដែលភៈនឹងក៏ជាបតរបស់ព្រះរាជានឹងឲ្យវិទូដែលភៈនឹងដណ្ដើមរាជទៅហើយវិទូដែលភៈនឹងចង់បានរាជសម្បត្តិយូរហើយប៉ុន្តែគោរពព្រះរាជាប្របីដានឹងទីទៅទីទៅដល់លើកនឹងសេនាបតីទៀតមេតបប្រាប់ឲ្យសោយរាជហ៎បើមិនដណ្ដើមរាជទេគឺខ្ញុំអ្នកសោយរាជទីខៈករាយណៈសេនាបតីទៀតអញ្ចឹងទៅវិទូរភៈព្រមទៅក៏ຕົកតែសេះមួយស្រីស្នំម្នាក់ថ្វាយបៃតាបៃតាចេញមកជួបស្រីស្នំដឹងរឿងថាគេដណ្ដើមរាជក៏បច្ចុប្បន្ន80ហើយហ្នឹងចឹងនៅតែមួម៉ៅក្តៅក្រហាយហ្នឹងហើយអ្នកដែលដណ្ដើមរាជហ្នឹងគឺកូនលួនឯងហ្នឹងអត់ព្រមទៀតអាហ្នឹងមកពីនៅជាបឋមជនអញ្ចឹងបើប្របាទពេមវិសាអត់ទេទៀតបាទពេមវិសាដឹងដល់បាទអាជាតិសតោនឹងឯងកាន់ប្រខណ្ឌចូលទៅត្រង់ចង់ទៅកាប់ព្រះអង្គដើម្បីដណ្ដើមរាជនៅក្មេងទេគេចាប់បានខាត់បានទៅថាមិនធ្វើអញ្ចឹងថាចង់បានរាជបៃតាអភិសេកឲ្យសោយរាជតែមកទៅប៉ណ្ណឹងហើយគេណាបាបកម្មរបស់ព្រះអង្គមាននឹងនៅតែតាមឲ្យផលតាល់តែសោយបទីវង្គត់ក្នុងពន្ធនាគារទៅបានអស់កម្មពីវរៈទៅកម្មទេវលោកព្រះអង្គជាព្រះសោតាបានប្របាទពេលវិសាដែលបាទជាតិសតោអត់ព្រមទេទៀតគឺថាឡើងសេះនឹងមកពឹងពាក់ប្របាទអាជាតិសតោនឹងឯងមកដល់គេបិទទ្វារបាត់ហើយចូលអត់រួចអាច្រកពីខាងត្បូងទៅហ្នឹងឆ្វែលពីជើងឈៀងខាងលិចមកចូលច្រកខាងត្បូងចូលអត់បានណាគេតែគេបិទហើយទៅទ្វារនគរហ្នឹងតែបរាជាខ្លួនឯងហ្នឹងក៏មិនអាចចេញចូលបានដែរបាប់ដល់ប៉ុណ្ណឹងចឹងហ្នឹងឯងអញ្ចឹងទៅក៏អស់កម្លាំងលហិតលហៃផងទាំងផ្លូវកាយទាំងផ្លូវចិត្តក៏ទុំនៅនឹងសាលាសំណាក់ណាកោយប្រស័យស័កលើផ្លូវស្រីស្នំនឹងហើយក៏សោយបតិវង្គត់ទៅតាមយថាកម្មទៅដែលជាការសោយបតិវង្គត់យ៉ាងកំសត់អត់ព្រះនគរដោយសារអីដោយសារខ្វះការគោរពសង្ឃទៀតងួនធ្ងួរនៅពេលដែលបានប្រទៀនដីនៅខាងលិចវត្តចេតពុនហ្នឹងឲ្យនិក្រុនធ្វើវត្តហ្នឹងហើយព្រះអង្គចាត់ឲ្យព្រះអគ្គសាវកទៅចរចាក៏អត់ចេញមកជួបចាត់សង់ឲ្យទៅទៀតណាចាត់សង់ឲ្យទៅចាត់ព្រះអគ្គសាវកទៅអត់ចេញមកជួបទៀតខ្វះការគោរពព្រះអគ្គសាវកខ្វះការគោរពសង្ឃទៀតនឹងឯងបាបកម្មនឹងវាត្រូវឲ្យផលនឹងឯងអាការដែលគោរពវានាំឲ្យបានអបជាយណៈនឹងគឺនាំឲ្យបានតកូលពួងខ្ពស់មានស័កមានយសទៅតាមនឹងឲ្យដល់នេះខ្វះការគោរពសង្ឃនឹងឯងដល់ទៅអញ្ចឹងចូលទៅធ្វើឲ្យព្រះអង្គត្រូវអត់ព្រះនគរនឹងឯងនគរគេដណ្ដើមបាត់ហើយឥឡូវឲ្យទៅសោយបទីវង្គត់ក្នុង
ទឹកដីដល់កំសត់ចឹងទៅអានឹងបានយើងត្រូវយល់ពីរឿងកម្មនឹងឲ្យផលក្នុងបច្ចុប្បន្នក៏មានចឹងក៏ណាហើយដល់ទៅបាទជាតិសតោជ្រាបស្អែកឡើងនឹងរៀបចំបូជាសពអីអីចឹងទៅគិតថានឹងលើកតបមកដណ្ដើមព្រះនគរទីប្រឹក្សាល្អល្អចឹងព្រះអង្គទៅដណ្ដើមព្រះនគរយកឲ្យអ្នកណាគឺណាបើស្ដេចអំនឹងសោយប្រតិវង្គតទៅហើយនឹងអំបកើតទៅនេះបាទបាទបសេនតិកោសលនឹងអំបកើតព្រោះព្រះនាងវេទេហីនឹងប្អូនស្រីបង្កើតរបស់ព្រះបាទបសេនតិនឹងព្រះនាងវេទេហីនឹងឯងមេត្តារបស់ព្រះបាទអាជាតសតោនឹងអញ្ចឹងអំបកើតទៅស្ដេចអំហើយបើព្រះអង្គសោយទីវង្គតហើយទៅដណ្ដើមយកមកឲ្យអ្នកណាហើយអ្នកដែលសោយរាជនឹងមិនគឺអ្នកណាបើថាអ្នកដតីផ្សេងទៅចេះតែទៅវាយទៅតបទៅអីព្រះរាជបុត្រនឹងសំគួរនឹងសោយរាជនឹងឯងអញ្ចឹងទៅក៏ហីទៅនឹងឯងអញ្ចឹងគឺនេះជាការលើកឡើងឲ្យឃើញថារឿងសូម្បីតែថាសម្បត្តិព្រះរាជាក៏ដោយសម្បត្តិស្ដេចចក្រក៏ដោយក៏មិនអាចសម្រេចសេចក្តីសុខឲ្យអ្នកណាឯងឯងទេដូច្នេះយើងត្រូវតែកំណត់ឲ្យច្បាស់ថាត្រូវតែរួចសេចក្តីសុខដោយចិត្តរបស់យើងបើមិនបានរបស់អីណាជាទីកប់ចិត្តទេហើយយើងមកពេញចិត្តជាមួយនឹងរបស់ដែលយើងមានទៅកន្លែងហ្នឹងគឺគ្រាន់តែថាយើងត្រូវវឹកខាត់អប់រំប៉ុណ្ណឹងឯងដល់ទៅវឹកខាត់អប់រំបានសម្បត្តិដែលយើងមាននឹងឯងគឺជាសម្បត្តិលើសលោកព្រោះសម្បត្តិក្នុងលោកនេះសូម្បីតែភ្នំមាស២ក៏មិនអាចឲ្យយើងបានសេចក្តីសុខអញ្ចឹងដែរតែសម្បត្តិដែលយើងមានស្រាប់ហើយនេះអស្ចារ្យមែនទេណាទាំងសម្បត្តិដែលយើងមានស្រាប់ហើយនេះចេះធ្វើឲ្យយើងមានសេចក្តីសុខទៅបានយើងមានតែកាត់បន្ថយថែមទៀតណាទាំងមើលរៀនណារបស់ណាល្អរបស់ណាពេញចិត្តគឺថាយើងកុំប្រើប្រាស់អីចឹងទៅក៏បានគណាគឺថាជូនមេត្តាបិតាទៅឬក៏ថាប្រគេនព្រះសង្ឃទៅព្រះសង្ឃក៏ប្រគេនព្រះឧបជាសព្រះមចារីទៅវឹកខាត់អប់រំចិត្តឲ្យចេះសុខជាមួយគ្នានឹងសេចក្តីសន្តោសហើយឲ្យមានសេចក្តីសុខជាមួយនឹងអបិឆັງនៅទៅទៀតទាំងគណៈគឺសេចក្តីប្រាថ្នាតិចនឹងទៅទៀតផ្លូវចិត្តវឹកខាត់អប់រំបានអញ្ចឹងតែនឹងគ្រាន់តែរតនាកូលធัวក្នុងព្រះសាសនានឹងគឺពីរឿងចំណេះចេះដឹងនឹងតែមិនមែនអួតដឹងទេហើយនឹងទី3គឺការដែលយើងត្រូវចេះលះបង់ទាំងអ្វីៗវាទៅតាមការប្រែប្រួលនឹងយើងកុំប្រឆាំងយើងកុំទាស់អីជាមួយនឹងអ្វីៗក្នុងលោកនេះចេះលះបង់ពីព្រោះអីបានជាចេះលះបង់ព្រោះនេះជាតួបញ្ញាដែលត្រូវឃើញទៅតាមធម្មតានៃអ្វីៗដែលប្រែប្រួលអញ្ចឹងយើងមិនអាចមកហួងហែងអ្វីៗក្នុងលោកនេះឲ្យខុសអំពីការពិតនឹងបានទេអញ្ចឹងអាការដែលលះបង់នេះណាមិនមែនបានដីថាយើងអត់មានអីទាំងអស់មិនមែនចឹងទេនឹងឯងមិនថាយើងលះបង់របៀបដូចថាមិនមានមេត្តាចិត្តអីអីចឹងទៅចោលកូនចោលចៅអីចឹងទៅមិនមែនក្នុងរបៀបចឹងទេមិនមែនរបស់អីដែលយើងមិនចាប់មិនកាន់ចោលអស់កុំឲ្យមានអីសោះអាហ្នឹងវាតល់តែអាចលកៈណោះអានឹងឯងវាទៅជាមិឆាទិដ្ឋិទៅវិញទេ
ពាក្យថាចេះលះបង់ក្នុងទីនេះគឺតាមផ្លូវចិត្តមានអ្វីអ្វីជាធម្មតាមានសម្បត្តិទិដ្ឋិសម្បត្តិទិដ្ឋិធម្មតានឹងឯងទៅនឹងឯងបើថាប្រព្រឹត្តទៅជាអ្នកបួសក៏មានសេចក្តីសន្តោសរហូតដល់ទៅថ្នាក់ប្រាថ្នាតិចក៏ណានឹងឯងមានសេចក្តីសន្តោសប្រាថ្នាតិចទៅតាមសភាពជាអ្នកបួសតាមនឹងទៅឧត្តមភាពប្រសើរពងខ្ពស់ហើយដល់ទៅកេរាវាមិនអាចជាអ្នកបួសបានទេនឹងឯងវាត្រូវគ្រប់គ្រងផ្ទះវាត្រូវមានការទំនប់បំរុងកូនចៅនឹងអនាគតនៃជីវិតអីអីចឹងទៅបបជាតិលោកផុតឆ្លាស់គឺថាបច្ចុប្បន្ននិយាពេនតិគឺអាស្រ័យជីវិតនឹងជាមួយតែនឹងអាហារបច្ចុប្បន្នតែប៉ុណ្ណឹងទេអត់គិតថាស្អែកបានអីឆាន់ទេអត់គិតទេឯងមុនបិណ្ឌបានឆាន់បានអីបាននឹងចឹងទៅគឺលោកអត់មានរវល់ខ្វល់គិតទុកស្អែកខានស្អែកអីទាំងអស់អានឹងសម្រាប់បព្វជិតនឹងបានជាទីគោរពសក្ការៈនៃមនុស្សនិងទេវតាតែបើយើងដែលជាគរិវានៅក្នុងវិស័យជាអ្នកគ្រប់គ្រងផ្ទះយើងមានការគិតទុកបំរុងអីអីមុខរបររត់ទទួលទានសម្មាអាជីវោអីប៉ុណ្ណឹងគួរឲ្យសរសើរហើយទាំងមនុស្សដោយច្រើនដែលក្រំតែចិញ្ចឹមជីវិតដោយសម្មាអាជីវោនឹងមិនទាំងបានផងទាំងដោយសារក្នុងលោកនេះវាបញ្ចោចបញ្ចើសម្បត្តិសម្ភារៈលៀបយោអីសពគ្រប់ទាំងអស់នឹងអញ្ចឹងទៅមនុស្សដែលមិនបានទទួលយកនៅអាវាតពធัวនឹងវាចិត្តទៅស្ទុះស្ទេទៅទាំងទុះស្ទេរហូតដល់ទៅថាធ្វើម៉េចឲ្យបានលុយច្រើនច្រើនដើម្បីបានប្រើប្រាស់របស់ថ្លៃថ្លៃអីអីទាំងអស់ហ្នឹងទៅជួញដូរគ្រឿងញៀនទៅទៅលេងលបែងស៊ីសងទៅឬក៏មានការប្រព្រឹត្តឆោបោកបោកប្រាស់លួចប្លន់អីសពគ្រប់ទៅតាមហ្នឹងរីករាយច្បូកច្បល់កាមគុណកាមេសមិច្ឆាចារទៅហើយលើកអញ្ចឹងបន្តិចហ្នឹងដើម្បីឲ្យយើងត្រឡប់មកត្រេកអរជាមួយនឹងគរិយាវាសយើងផងគ្នាហ្នឹងក៏ប៉ុន្តែចេះចិញ្ចឹមជីវិតដោយសម្មាអាជីវោនេះកុំឲ្យយើងមើលរំលងជួនកាលយើងមើលរំលងទៅយើងអត់បានត្រេកអរនឹងកិច្ចការងារដ៏ថ្លៃថ្លាបវរសេចក្តីថ្លៃថ្នូរនៃជីវិតដែលអាចចិញ្ចឹមជីវិតដោយសុចរិតបានដោយសម្មាអាជីវោបាននេះណាយើងគួរតែឲ្យកម្លាំងចិត្តគ្នានឹងឯងដល់អញ្ចឹងទៅវាចម្រើនមេត្តាចិត្តវាចូលនៅក្នុងសម្មាទិដ្ឋិមិនរមិលគុណពីព្រោះអ្នកដែលប្រព្រឹត្តល្អមានទានមានសីលហើយសិតតែមានគុណលើយើងមិនដោយត្រង់ក៏ដោយអមដែរមានទានទំនប់បំរុងប្រសាសនាមើលទៅយើងឯណាមកទំនប់បំរុងបានតែឯងដល់តែមានប្រសាសនាមានប្រសង់ម៉េចមិនបានប្រយោជន៍មកដល់យើងគឺនេះវាតាកទួងនឹងអ្នកដតីដែលធ្វើទានទំនប់បំរុងកត់ស្លាព្រះវិហាររបងខ្លងទ្វារបត្រៃបីដកហ្នឹងហើយយើងអត់ចេះមើលវាទៅជាខឹងទៅជាស្អប់នឹងអ្នកទាំងអស់ហ្នឹងឈ្មោះថាយើងរមិលគុណហ្នឹងកណ្ណាហើយណាមួយមានសិលទៀតមិនដែលបានមកគិតសម្លាប់យើងមិនដែលបានមកគិតយួរអីយើងទេហើយប៉ុណ្ណឹងហើយយើងមិនពេញចិត្តមើលទៀតហ្នឹងគឺចូលក្នុងការដែលមិនដឹងគុណអ្នកដតីនឹងឯងទៅរៀនឲ្យដឹងគុណដឹងសេចក្តីល្អរបស់អ្នកដតីទៅបានតបស្នងសងគុណអីក៏យើងក៏មានសមាធិដឹងថាជាគុណអញ្ចឹងទៅហើយក៏អាចថាមានការឲ្យកម្លាំងចិត្តអីយ៉ាងណាសំគួរតាមនឹងទៅនឹងគឺជាអាវាតប្រធัวណាពុទ្ធបរិស័ទយើងក្រណា
ការចិញ្ចឹមជីវិតដោយប្រពៃនេះក្រទេយើងត្រូវអបអរសាទរទេនឹងឯងនៅក្នុងរឿងនេះហើយចង់បញ្ជាក់ថាការលះបង់នឹងវាមិនមែនបានដេកតែយើងអត់មានអីសោះទេក៏ប៉ុន្តែអ្វីដែលវាត្រូវបាត់បង់ទៅយើងត្រូវតែជ្រាបថារបស់នឹងវាត្រូវតែបាត់បង់យ៉ាងនេះដោយសារយើងនៅរស់ផងបើត្រូវស្លាប់ទៅទៀតយើងទៅតវ៉ាជាមួយអ្នកណាហើយបើយើងមិនព្រមក្នុងការបាត់បង់ទេយើងទៅប្តឹងដល់ទៅទាមទារពីអ្នកណាអាហ្នឹងឯងដែលយើងត្រូវយល់ពីសភាពនៃជីវិតហ្នឹងដែលវាមានការបាត់បង់អញ្ចឹងទៅហ្នឹងឯងដោយសារយើងមិនទាន់ស្លាប់អញ្ចឹងវាមានការប្រាត់ប្រាស់អ្វីៗជាធម្មតាដល់រាបណាយើងមិនទាន់ស្លាប់យើងនៅជួបរឿងប្រាត់តទៅទៀតព្រោះមិនមែនយើងមិនទាន់ស្លាប់នឹងយើងពូកែគ្រប់យ៉ាងទៅស្អីស្អីក៏នៅលើយើងមិនមែនទេអាមិនទាន់ស្លាប់នឹងក៏មិនមែននៅលើយើងដែរនៅលើបន់ដែលទំនប់បំរុងមកទេហើយជីវិតនៅតែប្រព្រឹត្តទៅតាមកម្មអញ្ចឹងសម្បីតែមិនទាន់ស្លាប់កម្មរៀបចំត្រូវឲ្យយើងរស់ជាមួយអ្នកណាមានអីបានអីបាត់អីគឺត្រូវជ្រាបដឹងពីសច្ចភាពនៃជីវិតហ្នឹងបានយើងមិនប្រកាន់ហួងហែងសេចក្តីសុខនៅត្រង់ការមិនប្រកាន់នៃនេះទេតែមិនមែននៅលើយើងចិត្តទៅទៀមទាអីបានទៀមទាអីបានទេបើនៅតែទៀមទាក៏គ្មានអីឲ្យយើងបានសុខដែរព្រោះអ្វីអ្វីនោះมันអាចឲ្យយើងមានសេចក្តីត្រេកអរទៅបានយូរប្រមាណទេវាបានតែចំពើបដំបងជួបដំបងទេនឹងឯងអញ្ចឹងសេចក្តីសុខដែលប្រកបវិជ្ជានៅលើការអប់រំចិត្តឯនេះឯងទាំងអញ្ចឹងទៅសបាយសបាយទាំងរស់នៅជាមួយនឹងជីវិតតាមសេចក្តីពិតក្លាហានមិនទៀមទាអ្វីអ្វីពីអតីតដែលកន្លងទៅនឹងមកវិញទេយើងអាចរស់នៅជាមួយនឹងបច្ចុប្បន្នបានយ៉ាងម៉េចក៏យើងអាចរស់នៅបានដែរនេះគឺជាកម្លាំងបញ្ញាទាំងយើងរៀនណាវឹកហាត់ទៅណាគឺថាសភាពការនៃជីវិតមើលយ៉ាងម៉េចខ្លះយ៉ាងម៉េចខ្លះមើលមើលណាយើងមានសមត្ថភាពអាចរស់នៅជាមួយគ្រប់សភាពការទាំងអស់ដែលបានចូលមកដល់ជីវិតកុំឲ្យថាបើខ្ញុំមិនមានអ្នកនេះទេមិនមាននោះទេខ្ញុំស្លាប់តែឥឡូវហ្នឹងដូចជាមួយកូនមួយចៅអីហ្នឹងអញ្ចឹងបានដេកថាវាទន់ខ្សោយមែនទែនហើយទាំងនឹងឯងមិនមែនព្រោះហេតុតែមិនមានអ្នកដទៃហើយយើងរស់នៅមិនបានទេនឹងឯងយើងត្រូវចេះរស់នៅជាមួយបុណ្យកុសលដែលយើងបានបំពេញមិនរត់ចោលយើងទេកណ្ណាំនឹងឯងហើយសេចក្តីទុក្ខរបស់យើងវាមិនមែនមកពីអ្នកដតីនឹងឯងព្រាត់ប្រាស់ទៅឬក៏អ្នកដតីឈប់ស្រឡាញ់យើងនឹងបានយើងកើតទុក្ខមិនមែនទេមកពីយើងយឺតមកពីយើងដឹងសភាពការវាអត់តន់នឹងឯងអ្នកដតីឈប់ស្រឡាញ់យើងហើយយើងវានៅតែស្រឡាញ់អ្នកដតីដូច្នេះសេចក្តីទុក្ខវាមិនមែនមកពីអ្នកដតីឈប់ស្រឡាញ់យើងទេសេចក្តីទុក្ខមកពីយើងឈប់ស្រឡាញ់យឺតជាងគាត់តែប៉ុណ្្នឹងទេតើនឹងឯងវាដូចជាកាលដែលយើងមិនតាន់ស្រឡាញ់មានការទុកស្អីនឹងឯងដល់វាមានសេចក្តីស្រឡាញ់មកធម្មតាធัวវាត្រូវតែប្រាត់ប្រាស់ប្រែប្រួលបើយើងប្រកែណាស់អ្នកដតីដែលនៅជាមួយយើងយើងកុំស្លាប់ចោលគាត់ទៅបើយើងប្រកែនឹងឯងវាត្រូវតែប្រាត់ប្រាស់គ្នាអញ្ចឹងអានឹងគឺយើងត្រូវសិក្សាពីការពិតទាំងអស់នឹងអ្វីអ្វីក៏ត្រូវតែក្លាហានបិឈោមមុខជាមួយនឹងឯងព្រោះយើងមានមហាកុសលជាទីពឹងមហាកុសលស្មោះជាមួយយើងរហូតដល់ព្រះនិព្វានណាចាំអត់មានប្រាត់ប្រាស់ពីយើងក្នុងជាតិនឹងទៅទេអានឹងគឺពុទ្ធបរិស័ទយើងត្រូវតែឲ្យមមតំជាមួយនឹងខ្លួនឯងហើយគឺថាមានចិត្តរីករាយស្រស់ស្រាយទៅវិញទៅមកទៅ
គឺគ្មានអីដែលសំខាន់ជាងការថែរក្សាសេចក្តីថ្លៃថ្នូរថែរក្សាសេចក្តីល្អរបស់យើងទេទាំងភ្នំមាសភ្នំប្រាក់សម្បត្តិសម្បូរយ៉ាងណាក៏វាមិនសំខាន់សម្រាប់យើងជាងខ្លួនយើងជាមនុស្សល្អនេះឡើយត្រូវតែដាច់ខាតអធិដ្ឋានរស់នៅជាមួយនឹងសេចក្តីល្អទទួលគ្នានឹងអវសាននៃជីវិតទី1យើងត្រូវពិចារណាដល់បុគ្គលដែលយើងស្រឡាញ់យើងត្រូវតែថែរក្សាខ្លួនឲ្យបានល្អកុំឲ្យបុគ្គលដែលយើងស្រឡាញ់នឹងកើតទុក្ខដោយសារយើងទី2គឺយើងត្រូវពិចារណាដល់មនុស្សទេវតាយ៉ាងច្រើនដែលស្រឡាញ់យើងគឺកុំឲ្យអ្នកដែលស្រឡាញ់យើងនឹងខកចិត្តទី3សំខាន់ជាង1 2ខាងដើមគឺការដែលយើងត្រូវស្រឡាញ់ខ្លួនឯងនឹងឲ្យបានល្អអត្តានញ្ជេប្រយ៉ាងជាញារកខាយនាងសុរកតាំងបើដឹងថាខ្លួនជាទីស្រឡាញ់ក៏បីរក្សាខ្លួននឹងឲ្យជាការរក្សាដល់ល្អពុទ្ធិកាក្នុងអត្តវៈមុនដំបូងបំផុតហើយនឹងគឺថាមាននរណាមកជួយយើងឲ្យរួចផុតចាកទុកបានទេនឹងឯងយើងកុំភ្លេចដែលយើងត្រូវតែស្រឡាញ់ខ្លួនឯងនឹងក្នុងការដែលត្រូវថែរក្សាខ្លួនដោយលោកយកុសលនិងលោកកតរៈកុសលនឹងឯងនឹងគឺក្នុងចំណុចដែលថាយើងត្រូវចេះលះបង់ទៅតាមសេចក្តីពិតតាមបញ្ញាទាំងលះបង់តាមផ្លូវចិត្តទៅតាមអវ័យអវ័យជាសច្ចធម៌មិនមែនលះបង់ដោយមិច្ឆាទិដ្ឋិទេកណាមគឺត្រូវលះបង់ទៅតាមសច្ចធម៌និងចំណុចទី4ដែលយើងចេះទី4ហ្នឹងគឺយើងចេះអីទី4គឺក្នុងការដែលយើងត្រូវចេះអីក្នុងនេះមានកត់កណាអើចេះទូលមានខ្លួនហ្នឹងឯងមិនមែនប្រកាន់ខ្លួនទេកណាមនឹងឯងចេះទូលមានខ្លួននឹងនឹករលឹកពុទ្ធិកាទេបានលើកពីចេះកន្លែងនឹងមកតែព្រះអង្គសម្ដែងណាអត្តនាចោតយត្តានាំងបដិមង្សេតមត្តនាសោអត្តកុតោសតិមាសុខខੰភិក្ខវិហេហិសិអត្តាហេអត្តនោនិយថោអត្តាហេអត្តនោកតេតាស្មាសញ្ញមៈអត្តានាំងអសង្ខភត្រង្វៈវានិជោពីគាថានៅក្នុងភិក្ខុវៈទាំងនឹងគឺព្រះអង្គទ្រង់សរសើរភិក្ខុមួយអង្គដែលធ្លាប់តែម្សត់កំរអ្នកស្រុកអ្នកស្រែភួររស់ដកស្ទូងស៊ីឈ្នួលឲ្យគេនឹងធ្វើការឲ្យគេនឹងអញ្ចឹងបានមកបួសទៅលោកចេះតែរំលឹកដាស់តឿនខ្លួនលោកនឹងមិនឲ្យចេះតែប្រព្រឹត្តទៅក្នុងសេចក្តីទុក្ខរឿយរឿយសង្សារវដ្តនឹងទេបានមកបួសបានព្រះមច្ចរិយៈធัวហើយអញ្ចឹងទៅទីបំផុតលោកក៏បានជាព្រះអរហន្តទៅណាក្នុងនិងកលៈកោតធេរៈនឹងអញ្ចឹងបានព្រះអង្គសម្ដែងពីវគាថានឹងត្រង់ដែលថាចេះចោតខ្លួនឲ្យខ្លួនឯងដាស់តឿនខ្លួនឲ្យខ្លួនឯងហើយយើងលំបាកនឹងអ្នកដតីស្ដីថាចោតប្រកាន់ឬក៏រំលឹកដាស់តឿនច្រើនតែប្រតិកម្មតបតទៅមិនបាច់ចេះមកបដៅខ្ញុំអីចេះចោះអញ្ចឹងឲ្យយើងប្រកែបដៅខ្លួនឯងទៅទាំងពីព្រោះសំខាន់ត្រង់ដែលយើងបដៅខ្លួនឯងនឹងឯងដែលព្រះអង្គត្រាស់ថាជាវិហារធัวយ៉ាងសុខសានរបស់វិខទាំងឡាយដែលចេះគ្រប់គ្រងទូលមានខ្លួននឹងមានខ្លួនឯងជាទីពឹងមានខ្លួនឯងជាដំណើរនៃជីវិតរបស់ខ្លួននឹងឯងទៅតាមផ្លូវដ៏ល្អក្នុងការសង្រួមក្នុងការទូលមានក្នុងការអប់រំនឹងឯងតែមិនមែនជាការប្រកាន់ខ្លួនទេ
នឹងឯងពោលពាក្យថាខ្លួនមែនប៉ុន្តែជាបញ្ញត្តិមិនមែនអ្នករតីនឹងឯងចឹងនឹងគឺក្នុងសេចក្តីសង្ខេបប៉ុណ្ណឹងចឹងទៅហើយទី5គឺត្រង់ដែលថាសំខាន់ចំណុចទី5ហ្នឹងគឺធ្លាប់បានរតនាមកគ្រប់តែសឹងថាគ្រប់តែពេលវេលានឹងឯងគឺថាការចេះដឹងហ្នឹងគឺទី1យើងរៀបរាប់ពីដើមមកពុទ្ធទី6ក៏រួចហើយទី1គឺយើងចេះយកឈ្នះខ្លួនឯងហើយទី2គឺរៀបរាប់ទី1ឲ្យជាគូនឹងគ្នាថាចេះយកឈ្នះខ្លួនឯងមិនមែនឈ្នះអ្នកដទៃទេនឹងឯងហ្នឹងទី1ដល់ទៅយើងឈ្នះខ្លួនឯងអាហ្នឹងគឺដូចព្រះអង្គសម្ដែងថាអាកោធេនៈជាណេកោធាំងអញ្ចឹងវាអាចឈ្នះសេចក្តីក្រោធរបស់អ្នកដទៃអសាទហុងសាធនាជីណេអាចឈ្នះសេចក្តីអាក្រក់របស់អ្នកដទៃទៅបានឲ្យតែយើងឈ្នះសេចក្តីអាក្រក់របស់ខ្លួនឯងហើយអញ្ចឹងទៅវាអាចឈ្នះអ្នកដទៃទៅតាមហ្នឹងអញ្ចឹងនឹងឯងហើយទី2ហ្នឹងគឺថាចេះដឹងមិនមែនអួតដឹងទេហើយនឹងទី3ហ្នឹងចេះលះបង់មិនមែនចេះហួងហែងទេហើយទី4ហ្នឹងចេះសង្រួមសញ្ញមអត្តាណังចេះសង្រួមចេះអប់រំចេះទូលមានខ្លួនមិនមែនប្រកាន់ខ្លួនទេហើយនឹងចូលមកដល់ទីមាញ់ទីម៉ានទី4ទី5នេះនឹងឯងគឺចេះដឹងអ្វីអ្វីទៅតាមសេចក្តីពិតកណាននឹងទី5ណាចេះដឹងអ្វីអ្វីទៅតាមសេចក្តីពិតមិនមែនចេះតែតាមចំណង់របស់ខ្លួនទេនឹងឯងនឹងគឺជាចំណុចសំខាន់ក្នុងជីវិតរបស់យើងហើយតែអ្វីអ្វីគឺមានសេចក្តីពិតរៀបរយស្រេចបាច់អស់ហើយនឹងឯងចឹងត្រឹមត្រូវរួចស្រេចហើយនៅតែយើងនេះដែលខុសជាមួយគ្នានឹងអ្វីដែលជាសេចក្តីពិតនឹងដែលថាមានតែយើងដែលខុសហ្នឹងគឺនិយាយបញ្ញត្តិទៅលើមោហៈដែលវង្វេងមិនដឹងសេចក្តីពិតអ្វីអ្វីហ្នឹងគឺត្រឹមត្រូវរៀបរយហើយគឺថាសំគួរដល់ការសិក្សាដែលព្រះពុទ្ធអង្គជាបរមគ្រូទាំងនឹងឯងមិនថាអារម្មណ៍អតីតមិនថាអារម្មណ៍អនាគតមិនថាបច្ចុប្បន្នទេគឺពុទ្ធបរិស័ទយើងត្រូវអប់រំរឿយឬចូលទៅឲ្យដឹងសេចក្តីពិតនឹងឯងទាំងអ្វីអ្វីនៅក្នុងសេចក្តីពិតនឹង 100% ទៅហើយដែលយើងដឹងអញ្ចឹងវាត្រូវលះកាត់អាចំណងដែលយើងចង់ឲ្យកើតទុកហ្នឹងណាឧទាហរណ៍ថាអ្នកដតីអត់បានឲ្យអីយើងណាមិនថាទ្រព្យសម្បត្តិលៀបយសការគោរពការសរសើរអីទេដែលអ្នកដតីមិនបានឲ្យបើយើងមិនចូលទៅដឹងការពិតនៅក្នុងរឿងហ្នឹងទេត្រូវឃើញដល់ការពិតនៃបរមត្តទៅទៀតគឺសិក្សាឲ្យមានសមត្ថភាពយល់ថាត្រឹមត្រូវក្នុងការដែលអ្នកដតីអត់បានឲ្យអីហ្នឹងដោយបរមត្តមិនមែនយើងទៅសរសើរសេចក្តីកំណាញ់មិនមានការគោរពកោតក្រែងអីអីហ្នឹងថាត្រូវមែនទេមិនឲ្យយើងមកយល់ខុសយ៉ាងទេត្រូវទៅក្នុងបរមត្តដល់ល្អិតសម្រាប់ជីវិតរបស់យើងក៏វាមានទំនាក់ទំនងជាមួយអ្នកដតីនឹងវិបាកកម្មអញ្ចឹងទៅហើយសណ្ឋាននៃចិត្តអធិស្ស្រ័យអ្នកដតីនេះហើយជាបរមត្តដែលមានតែក្តីពិតគឺ
យើងសុខចិត្តមិនទៀមទាឲ្យយើងខ្លួនឯងកើតຕົកទេយើងវាចិត្តតែចង់បានរបស់ដែលអត់ហ្នឹងគឺត្រូវតែកើតຕົកតែបើយើងដឹងថាអ្វីដែលយើងអត់បានហ្នឹងវាមានការពិត 100% ក្នុងហ្នឹងហើយបើក្នុងលោកហ្នឹងអត់មានសេចក្តីពិតទេយើងទៅរស់ជួបព្រះឯណាយើងទៅរស់ជួបព្រះពុទ្ធព្រះអង្គហ្នឹងតាមរយៈនៃសេចក្តីពិតហ្នឹងតែកាលណាឃើញសច្ចធម៌បានយើងឃើញព្រះហើយបើយើងមិនដឹងថាតើសេចក្តីពិតនឹងយ៉ាងម៉េចផងតើយើងគិតទៅផ្លូវណាទៅថ្វាយបង្គំព្រះអង្គពិតហ្នឹងតើយើងថ្វាយបង្គំព្រះពុទ្ធសពថ្ងៃហ្នឹងតើយើងថ្វាយបង្គំព្រះពុទ្ធយ៉ាងម៉េចហ្នឹងដូច្នេះគ្រប់រឿងទាំងអស់ជាពិសេសគឺថារឿងដែលយើងខកចិត្តរឿងដែលយើងចង់បានរបស់ដែលអត់ហ្នឹងនឹងឯងចេះតែអន្ទះអន្ទែងកើតទុក្ខហ្នឹងគឺត្រូវពុទ្ធបរិស័ទយើងអប់រំចម្រើនទេពឋានវិបស្សនាតាមរយៈនៃការស្ដាប់ពធឲ្យច្រើនទៅយល់ដល់បរមត្តធម៌អ្វីគឺជាបរមត្តដោយបង្និតកត់បញ្ជាក់ផ្សំមិញពីរឿងបញ្ញត្តិហ្នឹងបញ្ញត្តិហ្នឹងវាអត់មានណាវាអត់មានជាបរមត្តវាអត់មានជាសភាវៈហ្នឹងឯងវាអត់មានដូច្នេះអ្វីដែលមានជាបរមត្តគឺចិត្តចេតសិករូបមានបច្ច័យតែលើយើងដឹងចិត្តចេតសិករូបព្រមតរាយបច្ច័យបានយើងអាចដឹងអំពីការរលត់នៃវដ្តសង្សារគឺនៃពៀនបរមត្តដែលឥតជាងចិត្តចេតសិករូបហ្នឹងអញ្ចឹងអ្វីដែលមានហ្នឹងគឺត្រឹមត្រូវតាមបច្ច័យហ្នឹងឯងទាំងអញ្ចឹងគឺម្យ៉ាងកុំឲ្យយើងចេះតែសង្ឃឹមថាសេចក្តីសុខរបស់យើងនៅក្នុងអ្វីដែលយើងចង់បានហ្នឹងអត់ទេកុំសង្ឃឹមឲ្យខកអញ្ចឹងកុំសង្ឃឹមខុសអញ្ចឹងអន្ទះអន្ទែងរហូតគឺសត្វលោកទាំងមនុស្សទាំងទេវតារបៀបហ្នឹងរបៀបចេះតែចាញ់បោកកិលេសខ្លួនឯងហ្នឹងគិតថាបានមកយើងបានសុខប៉ុន្តែអត់ទេទាំងកុំនិយាយត្រឹមតែបានប៉ុណ្្នឹងបានជាងហ្នឹងទៅទៀតអន្ទះអន្ទែងស្លាប់ទៅទាំងដែលមិនបានដឹងរសជាតិនៃសេចក្តីសុខស្ងប់ស្កប់ស្កល់នឹងឯងទាំងរឿងចាញ់បោកកិលេសខ្លួនឯងនឹងធ្ងន់ធ្ងរណាស់ដូច្នេះត្រូវដឹងឲ្យតាន់ពេលវេលាគឺថាមិនចាំបាច់បានរបស់ដែលអត់នឹងទេកំណត់ថាអ្វីដែលអត់បាននឹងត្រឹមត្រូវសម្រាប់ជីវិតរបស់យើងត្រឹមត្រូវតែតាមងទៀតហើយបើយើងមិនទៀងទាត់ចង់បានអ្វីដតីយើងគិតដោយវិជ្ជាមានថាគ្រាន់តែយើងបាននៅរស់តែប៉ុណ្្នឹងវាគួរតែស្កប់ស្កល់ឲ្យគេមិនទាំងបាននៅរស់ផងមហាសិទ្ធិក៏ត្រូវចំណាយទ្រព្យសម្បត្តិទាំងអស់ឲ្យតែបាននៅរស់ក៏ព្រមដែរវាមិនបាននៅរស់ទៅទៀតយើងចេះមកគិតជាវិជ្ជាមានគិតបោកអ្វីដែលយើងមានបាននឹងដើម្បីឲ្យយើងសប្បាយចិត្តទៅប៉ុណ្ណឹងយើងប្រើប្រាស់ជីវិតដែលនៅរស់នេះក៏ណាយើងប្រើប្រាស់ជីវិតដែលនៅរស់នេះមកនៅក្នុងសភាពដ៏រុងរឿងឧត្តមឧត្តមថ្លៃថ្នូរគឺគុណធម៌ចរណធម៌ក្រៅមលប់នៃព្រះពុទ្ធក្រៅមលប់នៃព្រះធម៌ក្រៅមលប់នៃព្រះសង្ឃទាំងទីបំផុតអត់មានយើងដែលចាំបាច់បានអីទាំងអស់មានតែវិធ័យចិត្តដឹងអារម្មណ៍តែប៉ុណ្្នឹងឯងជាប្រក្តីសពថ្ងៃប្រកបជាអត់មានចាំបាច់តទៅកន្លែងណាទីណាទេប្រក្តីមានតែវិធ័យចិត្តដឹងអារម្មណ៍ហើយរលត់ទៅតែប៉ុណ្ណោះអត់មានយើងដែលចាំបាច់ត្រូវបានអ្វីទាំងអស់ពីក្នុងលោកនេះសូមអនុមោទនា